ជំរាបសួរលោកអ្នកនាងដែលកំពុងស្ដាប់ព័ត៌មានរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃអង្គារទី 6 ខែមិថុនាឆ្នាំ 2017នេះរួមមានគោជបោព័ត៌មានចាត់វិធានការលើអង្គភាពព័ត៌មានដែលចុះផ្សាយលទ្ធផលរបស់ឆ្នាំនេះសង្កេតការអន្តរជាតិថាការបោះឆ្នោតនៅកម្ពុជាមិនគ្រប់លក្ខណៈដែលចង់បាន រួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទយឹមសុខុនសូមជូនព័ត៌មានពុស្ដាបន្ទាប់ពីបញ្ចប់ដំណើរការបោះឆ្នោតឃុំសង្កាត់អាណត្តិទី 4នេះបានចាប់ដើមប្រមូលនិងរាប់សន្លឹកឆ្នោត នៅបណ្ដាឃុំសង្កាត់នានានៅទូទាំងប្រទេសនិងបានហាមឃាត់មិនអោយបណ្ដាសារព័ត៌មានចុះផ្សាយពីលទ្ធផលបោះឆ្នោតមុនកោជបោនោះដោយកោជបោអង្គការកិច្ចចុះផ្សាយបែបនោះនាំអោយមានការយល់ច្រឡំពីសាធារណជននៅក្នុងអំឡុងពេលរាប់សន្លឹកឆ្នោតនេះគេសង្កេតឃើញមានអង្គភាពព័ត៌មានគ្រប់គ្រងគណៈបកកណ្ដាលអំណាចមួយចំនួនបានចេញផ្សាយពីលទ្ធផលបោះឆ្នោតផ្ទុយនឹងបំរាមរបស់កោជបោ លោកពេជ្រចម្រុងរាយការណ៍បន្ថែមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រមានចាត់វិធានការលើស្ថាប័ននិងអង្គភាពសារព័ត៌មានមួយចំនួនដែលចុះផ្សាយលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នមុនកោជបោប្រកាសការប្រមាននេះគឺបន្ទាប់ពីបណ្ដាញសារព័ត៌មានគ្រប់គ្រងបកកណ្ដាលអំណាចមួយចំនួនបានចុះផ្សាយលទ្ធផលបោះឆ្នោតថាគណៈបកប្រជាជនកម្ពុជានៅតែឈ្នះមេឃុំភាគច្រើន អ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុទ្ធីឲ្យដឹងថាកាលពីពេលកន្លងទៅលោកក៏ធ្លាប់ផ្ដល់បទសម្ភាសន៍ជាមួយសារព័ត៌មានម្ដងហើយដោយថាកោជបោនឹងពិចារណាវិធានការច្បាប់លើអង្គការគណៈបកនយោបាយនិងបណ្ដាញសារព័ត៌មានដែលចុះផ្សាយលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នមុនកោជបោប្រកាសផ្លូវការលោកហងពុទ្ធីមានប្រសាសន៍ថាតាមច្បាប់មានតែកោជបោទេដែលមានសិទ្ធិប្រកាសលទ្ធផលបោះឆ្នោតឃុំសង្កាត់និងថាបើអង្
ពងមមីញឹកប្រមូលនិងរាប់សន្លឹកឆ្នោតច្បាស់ចែងឲ្យកោចបងជំនាញអន្តរជាតិនៃការប្រកាសលទ្ធផលណាបាទបានទាំងអស់ទាំងអង្គការមានរដ្ឋាភិបាលទាំងមេឌៀទាំងអីណាដែលផ្សាយលទ្ធផលចេញពីត្រូវទទួលខុសត្រូវខ្លួនឯងច្បាស់ខ្ញុំពេលខ្លះខ្ញុំពិបាកក្នុងការធ្វើសម្ភាសន៍ជាមួយខាងមេឌៀហ្នឹងបើមិនប្រកាសលទ្ធផលស្រាយអីពីទទួលទៅនាំការបញ្ហាផ្សេងៗ ការពីវេលាម៉ោង9ល្ងាចថ្ងៃទី4ខែមិថុនាឆ្នាំ2017គឺបន្ទាប់ពីបញ្ចប់ដំណើរការបោះឆ្នោតប្រុងប្រឹក្សាឃុំសង្កាត់អាណត្តិទី4មិនដល់6ម៉ោងផងអង្គភាពសារព័ត៌មាន Fresh News ដែលមាននិន្នាការគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានោះបានចុះផ្សាយលើគេហទំព័ររបស់ខ្លួននៅលទ្ធផលបោះឆ្នោតតាមឃុំសង្កាត់ព្រមទាំងចាក់ផ្សាយលទ្ធផលបោះឆ្នោតតាមទូរទស្សន៍និងគេហទំព័រផ្សេងៗបើតាមការចុះផ្សាយនោះអង្គភាព Fresh News បានប
ក្រុមនាយកប្រតិបត្តិសារព័ត៌មានFresh News លោកលឹមជីវុធាអះអាងថាការចុះផ្សាយទាំងនេះគឺប្រមូលបានមកពីភ្នាក់ងារនិងប្រភពមួយចំនួនរបស់អង្គភាពដោយថាវាត្រឹមតែជាការចុះផ្សាយក្រៅផ្លូវការមួយប៉ុណ្ណោះទីមួយអ្វីដែលខ្ញុំចង់បានគឺលទ្ធផលដែលខ្ញុំប្រមូលបានពីភ្នាក់ងាររបស់ខ្ញុំនិងអ្នកដែលខ្ញុំស្គាល់មួយចំនួនហើយការផ្សព្វផ្សាយរបស់ខ្ញុំនឹងក្រាន់តែជាលទ្ធផលក្រៅផ្លូវការតែប៉ុណ្ណោះ អំឡុងពេលកោជបព័ត៌មាននិងរបសន្លឹកឆ្នោតក៏មានបណ្ដាញសារព័ត៌មានមួយចំនួនទៀតបានចុះផ្សាយពីលទ្ធផលបោះឆ្នោតតាមឃុំសង្កាត់ផងដែរដូចជាសារព័ត៌មានដើមអំពិលសារព័ត៌មានកោះសន្តិភាពជាដើមខ្ញុំពេជ្ររង VOD ភ្នំពេញបាទលោកនេះសាជាទីមិត្តរីបណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរីបានការបានកោតសរសើរចំពោះកិច្ច ការរបស់កូជវនៅក្នុងការធានាការប្រព្រឹត្តនៃការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាកន្លងទៅដោយថាមានភាពល្អប្រសើរក៏ប៉ុន្តែអង្គការនោះនៅមិនទាន់អះអាងថាការរៀបចំនោះនៅមិនទាន់គ្រប់លក្ខណៈស្តង់ដារជាអន្តរជាតិឡើយទីលោកហ៊ុនសេរីវឌ្ឍរីកាបន្ថែម ក្នុងសន្និសីទនៅព្រឹកនេះអង្គការអន្តរជាតិនេះបានអះអាងថានៅមានភាពមិនប្រក្រតីជាច្រើនត្រូវបានក្រុមនេះកត់សម្គាល់បានទាំងកំឡុងពេលឃោសនានិងក្នុងពេលបោះឆ្នោត
អគ្គលេខាធិការនឹងជាប្រធានបេសកកម្មរបស់បណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរីហៅកថាអាន់ហ្វ្រែលលោករូហាណាហាទីរ៉ាឈីមានប្រសាសន៍ថាការបោះឆ្នោតឆ្នាំ2017នេះកម្ពុជាធ្វើបានយ៉ាងល្អប្រសើរតែទោះជាយ៉ាងណាបើតាមការសង្កេតរបស់បណ្ដាញរបស់លោកបានមើលឃើញថានៅមានបញ្ហាមួយចំនួនដូចជាចំណេះដឹងរបស់មន្ត្រីបោះឆ្នោតការតែងសញ្ញាឆ្នោតការប្រើប្រាស់លុយដើម្បីឃោសនាមិនស្មើគ្នានិងការប្រើប្រាស់ប្រព័ន្ធផ
yang kelang. Jadi saya, sempat dapat bocor tentang tentang ni, nampak kamu ni. Jom kita hari ini, men-men sempat dapat budget, budget penting, nau asyik pelajaran pemilihan, buat budget sempat dapat orang penting. ยุติเนกาเต้กระนั้นปะได้มีนอำนาจเหตุแรงกระทุกครั้งก็ตัวมันออกแก่ฉลาดนั่นพอไปเจอฉลาดนี่เชื่อกังวลมุ่ยดิยังเราจะต้องสลายบ้านเพียงมันดังทางยังอาจช่วยบ้านมุ่งการบอชนอตฉน้ำกรอนี่หรือก็อัดเต้ปัจจัยนี้เชื่อจำเลยจะสำคัญเราคันจะบ้านนี้สำคัญนะให้นี่เชื่อกังวลมุ่ยต่อทุนที่สำหรับการบอชนอตกรุบประกาศบอชนอตต่อ ลูกท้าปัญหาต่างนี้บานทัวร์การบอชนอตชั่นนำปีปอนด์ดาวปรำปีมันตอนกรุบสตองดาอันตรายจิตประตูใบจีบานประพฤติบานดอยรุ่นก็ดอยบรรดานี้สังคมทาราทับปีบาลกัมพูชีนังเกิดกู้ปีปัญหานี้ลังเว้นดำใบเอาการบอชนอตชั่นนำปีปอนด์ดาวปรำใบอาจประพฤติเตอร์ดำมีสตองดาวมุ้ยได้ละอปรสายจึงนี้ในตอนปีคณะปะสังครูจีลูกยมสวรรค์มีประสาทากันนักปะโลกความเตอร์ตันการเลือกลางระบบในอังเกตการอันตรายจิตนี้และท้าบอดปีสันนี้นังจุยเอาเมียนเพียบตรำเตอร์ในการบอชนอตมุ้ยในเป
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តក្នុងការចូលរួមចំណែកក្នុងការបំពេញតួនាទីរបស់ខ្លួនក្នុងការបង្កើតនយោបាយនិងការហិរញ្ញវត្ថុរបស់គណៈបកនយោបាយនិងការឃោសនានេះតែលោកថាកិច្ចខិតខំនេះមិនបានទទួលលទ្ធផលក៏ព្រោះតែមិនមានការចូលរួមពីគណៈបកប្រជាជនកម្ពុជា ខ្ញុំក៏មានគម្រោងទៅយើងខំប្រឹងធ្វើតាំងពីដើមមកក៏ប៉ុន្តែសម្លេងមិនគ្រប់ដូច្នេះហើយបានជាយើងក៏មិនបានបន្តតទៅទៀតប៉ុន្តែដល់ដំណាក់កាលមួយដែលយើងត្រូវតខិតខំយថាតតែមានការគ្រប់គ្រងពីគណៈបកកម្មាណាចឹងបានធ្វើវិក្រមរបស់គេមានសម្លេងច្រើនអញ្ចឹងកុំផ្ដោតទៅលើគណៈបកសង្គមជាតិខ្លាំងពេកពីព្រោះទោះជាខិតខំនឹងមិនគ្រប់ដូច្នេះសូមឲ្យជំរុញសួរទៅគណៈបកកម្មាណាបានឆ្លើយជាងគណៈបកសង្គមជាតិ វីឌីមិនអាចតាក់ទងអ្នកនាំពាក្យគណៈបកប្រជាជននាមិញអ្នកដើម្បីឆ្លើយតបទៅនឹងការលើកឡើងរបស់បណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរីបាននៅឡើយទេអ្នកនាំពាក្យរដ្ឋសភាជាតិលោកលេងពេញឡុងមានប្រសាសន៍ថារហូតមកដល់ពេលនេះសភាជាតិមិនទាន់បានគិតគូរពីបញ្ហាហិរញ្ញវត្ថុសម្រាប់គណៈបកនយោបាយសម្រាប់ការបោះឆ្នោតនៅឡើយទេតែលោកថាច្បាប់បោះឆ្នោតបានចែងរួចមួយចំនួនហើយតែមិនបានចែងជាក់លាក់ มันได้หลายเรื่องนี่ออกตอนมีกฎกู้เจ็บปนนะลองมาดูจีนคล้ายเรื่องแต่พอในการแต่งตัวนั่นอันนี้คือมีครั้งฉบับบัญชีคล้ายๆเป็นมันกำหนดทางประมาณนี้ก่อนมีการตรวจพิจารณาเรื่องในการแต่งตัวในครั้งฉบับบัญชีจึงมันบานจ้ำไม่เพียงพอมีฉบับหนึ่งมองแต่อันนี้มันเตะบกก้อนเลยมันเตะบกก้อนให้อันนั้นเบอร์เซนเชียคณะปัญญาบายหรือก็ตำนานเรียนนานได้ก่อนยุ่ยเคยท่าการลงสำคัญนี้ก่อนอาจจะในสุดในสนามฉบับหรือในปริญฉบับไปในตัดจุดโดยรอสเพียร์ปัญหาในเชิงร
กูไปจับพังได้ท่าขนมกาโฆษณาบอชนอลกรมประชาคมสังกัดชนามปีปอนดอกปรำปีตระบันเกสังเกตเคยท่าคณะปะประชิจนบานปราบปราบประปอนโฆษณาจารันรวมเมียนแจงวิชูหนึ่งตัวตัวระบายสับสายปีโกนโยบายระวังขลุ่นขณะได้ทั้งไงโฆษณาจงคร้อยประเทศปะนี่โลกคนสั้นอาอังท่ากันนักปะโลบันจูสถานีตัวตัวจำนวนปรำใบสายตัวประตะกาหายปะโฆษณาได้จำนายขนมมวยเนตีใบโรยดอลลาร์อเมริกบาสรบในกับสายตัวระยะเป็นใบเมาส์คณะปะประชิจนเตรียมจำนายเชียงสายเสมอดอลลาร์อเมริก ขย่มฮอนสไลวอดวีโอดีพนมเปญบาลูนิ่งทราบจิตติมิตรในสังคมซีฟอนหนึ่งเนี่ยตามดานมวยจำนวนอาอังทากาปลายปลุกอาสนะในคมสังกัดตามระยะบอชนาวในชนามนี้นั่งจุ่มรุ่นอ้อยมีนการฝึกกำนายตำรงการแต่ครั้งโดยทานเนี่ยนโยบายตรากาสมเล่งควบโตรสำหรับดันดามดำนายนิรวมันไรในชนามปีป้อนดับผมใบขังบก บาตามรัฐพอลบันดาฮัสซันในกาบอชนอตเจริญกรองประชาคมสังกัดอนาติบุนี้คณะปะประชิจนกัมพูชีได้ทลอบกรุบกรองอาสนะคมสังกัดจำนวนมาปวนปรามร้อยเก้าสิบปีกาบิชนำปีปอนอปีนุบานทอยเจ้าหัววิ่งในตรมาปวนร้อยห้าสิบบ่อยในชนำปีปอนอปรำปีนี้ปูลคือบานบัดบ้องออกเจ็ดปรามร้อยอาสนะจำนายไอ้คณะปะประช่างได้ทลอบกรุบกรองสายสับอาสนะในชนำปีปอนอปีบานการล้างดอกบุญร้อยแปดสิบปรำปีคมสังกัดในชนำปีปอนอปรำปี
នាយកប្រធានបណ្ឌិតនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនតាឡាបានលើកឡើងថាការប្រែប្រួលអាសនៈនៅគុំសង្កាត់នេះលោកថាជាសម្ពាធមួយជំរុញទៅបកកណ្ដាលអំណាចឲ្យធ្វើកំណែតម្រង់កាន់តែខ្លាំងសម្រាប់ស្ដារប្រជាប្រិយភាពការពីអំណាចនៅឆ្នាំ2018លោកមឿនតាឡាបានទៀតថាសម្លេងឆ្នោតដែលប្រែប្រួលនេះជាសម្ពាធមួយទៀតជំរុញទៅបកប្រឆាំងឲ្យពង្រឹងប្រសិទ្ធភាពនៃគោលនយោបាយរបស់ខ្លួននៅពេ
ពីរបស់គណៈបកកណ្ដាលអំណាចនិងការពង្រឹងប្រសិទ្ធភាពគោលនយោបាយរបស់បកប្រឆាំងលោកថាជាគោលដៅចម្បងរបស់គណៈបកធំធំទាំងពីរសម្រាប់ដណ្ដើមកៅអីនាយរដ្ឋមន្ត្រីនៅការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខគណៈបកប្រឆាំងក៏តែប្រកាសចាយដែរថាខ្លួនឯងធ្លាប់រិះគន់គេថាមានរឿងនាំ ឬក៏មានឃុំគណៈបកកណ្ដាលអត់បានធ្វើការឬក៏ពុករលួយឥឡូវអញ្ចឹងបើខ្លួនឯងមកអត់ធ្វើការដែរហើយពុករលួយដែរអាហ្នឹងគឺថាធ្វើឲ្យប្រជាប្រដ្ឋចាប់ផ្ដើមមើលហើយប្រជាប្រដ្ឋអាចនឹងដកសេចក្តីជឿជាក់យ៉ាងណាមួយអ្នកតាមដានពីការវត្តសង្គមលោកបុប្ផាលើកឡើងថាការធ្លាក់ចុះប្រជាប្រិយភាពរបស់បកកណ្ដាលនៅថ្នាក់ជាតិឆ្នាំ2018និងការធ្លាក់ចុះការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំ2017នេះលោកថា ពិតជាចរន្តជំរុញឲ្យមានការធ្វើកំណែតម្រង់កាន់តែខ្លាំងរបស់បកកណ្ដាលអំណាចសម្រាប់ត្រៀមទៅការពីអំណាចនៅឆ្នាំ2018លោកថាជាពិសេសសេវាសាធារណៈអំពើពុករលួយការរំលោភដីធ្លីនិងការរំលោភសិទ្ធិមនុស្សជាដើមបច្ឆាដីធ្លីនេះជាមនុស្សវាខ្ញុំឃើញថាទោះបីមានបញ្ហាអីមួយចំនួននេះក៏ដោយក៏ ក៏មានការបាត់ទៅអីគ្រាន់បើជាងអាណត្តិមុនមុនដែរក៏ប៉ុន្តែវានៅតែចោលសិទ្ធិបញ្ហាសិទ្ធិមនុស្សចោលសិទ្ធិបញ្ហាមួយចំនួននេះយើងមានលើកសារអីថាចាប់ចោលប្រិយសិទ្ធិមនុស្សអីរួមត្រីគោជុំបអីដល់មានការថាតែពេលមួយទៅវាជាហេតុផលនៃនយោបាយនៃសិទ្ធិសាសហើយមានការលោកសិទ្ធិមនុស្សដេកលីនហើយមានការមានតបតបអាហ្នឹងគេថាវាជាហេតុផលចម្បងមែនទេដែលធ្វើឲ្យកណ្ដាលខ្លះជាប្រិយភាពជាពិសេសវាជាផលគុំជាផលគុំគឺជាពលរដ្ឋ ជាពលរដ្ឋចៅមែនទេជំនួនពីអូពុកទេតែខ្ញុំមិនតាមច្បាស់ទេតែគាត់ចាត់ទុកថាពលរដ្ឋកលាចារសុខម៉ៃគឺគេមិនអាចជ្រៀតហ្នឹងហេតុផលប្រហែលហើយដែលធ្វើឲ្យគណៈកម្មការនឹងឡើងវាធ្លាក់ជាប្រតិភពនេះស្រាវជ្រាវពីការអភិវឌ្ឍសង្គមអ្នកទៀតគឺលោកមនិតមាសនេះលើកឡើងថាបើពីនិតមើលពីចំនួនប្រជាពលរដ្ឋជាង80%ចេញទៅបោះឆ្នោតនៅឆ្នាំ2017នេះលោកថាជាសារមួយបង្ហាញទៅអ្នកនយោបាយថាពលរដ្ឋកំពុងតែតាមដ
ដែលបានចាត់ទុកដាក់កាន់តែខ្លាំងតាមរយៈការឆ្លើយតបទៅនឹងតម្រូវការផ្សេងៗរបស់ប្រជារដ្ឋជាម្ចាស់ឆ្នោតគណៈកម្មការបោះឆ្នោតជាតិនឹងចូលមកដល់នៅឆ្នាំក្រោយនេះ យើងនេះក្តីសង្គមស៊ីវិលនិងអ្នកតាមដាននៅតែបង្ហាញការព្រួយបារម្ភថាកំណែតម្រង់នៅតែគ្មានប្រសិទ្ធភាពប្រសិនបើខ្វះការជំរុញពីភាគីពាក់ព័ន្ធនិងប្រជាពលរដ្ឋជាម្ចាស់ឆ្នោតនោះលោកអ្នកស្រីទីមត្រីអង្គការមួយដែលធ្វើការលើកម្ពុជាពលករចំណាក់ស្រុកអាងថាពលករដែលចំណាក់ស្រុក ទៅធ្វើការងារនៅប្រទេសថៃបានចូលរួមការបោះឆ្នោតមានចំនួនតិចតួចពោលគឺមានប្រមាណជា1%ប៉ុណ្ណោះមន្ត្រីកម្មវិធីការពារសិទ្ធិពលករចំណាក់ស្រុកនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកឌីថេសយ៉ាឲ្យដឹងថាតាមការសង្កេតនិងចុះធ្វើការងារផ្ទាល់ជាមួយនឹងពលករលោកអះអាងថាបានរកឃើញថាពលករខ្មែរនៅទៅធ្វើការនៅប្រទេសថៃគឺបានមកបោះឆ្នោតប្រមាណជា1%ប៉ុណ្ណោះ លោកបញ្ជាក់ថាមូលហេតុដែលនាំឲ្យពលករចំណាក់ស្រុកទាំងនោះមិនមកបោះឆ្នោតឬក៏បោះឆ្នោតមកបោះឆ្នោតតិចបែបនេះលោកថាដោយសារតែពួកគេមិនមានពេលវេលាគ្រប់គ្រាន់ខ្វះថវិកាសម្រាប់ធ្វើដំណើរនិងត្រូវតែកែមិនអនុញ្ញាតច្បាប់ឲ្យជាដើមលោកបន្ថែមថាមុនបោះឆ្នោតមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សបានដាក់លិខិតមួយទៅកោជបោ ឲ្យសហការជាមួយនឹងក្រសួងការបរទេសកម្ពុជាជួយសម្រួលដល់ពលករខ្មែរនៅឯប្រទេសថៃបានមកបោះឆ្នោតដោយធ្វើយ៉ាងណាឲ្យតែកែផ្ដល់ពេលវេលាឈប់សម្រាកគ្រប់គ្រាន់ដោយមិនកាត់លុយនិងជួយសម្រួលជាពិសេសនៅតាមច្រកព្រំដែនឲ្យពលករទាំងនោះ
មកចូលរួមបោះឆ្នោតដឹកកម្ពុជាដោយមិនយកលុយក៏ប៉ុន្តែលោកថាទាំងគូជបោនិងក្រសួងមិនបានឆ្លើយតបទៅនឹងការស្នើនេះទីការពីថ្ងៃទី បាទភាពនឹងឆ្នាំ2015មានចំនួន7.7ម៉ឺននាក់ចំណាយអរបាយការណ៍ក្រសួងការងារថៃបានបង្ហាញថាបច្ចុប្បន្នពលករខ្មែរជាង1លាននាក់កំពុងតែធ្វើការនៅឯប្រទេសថៃលោកអ្នកនាងស្ដាប់ជីទីមិត្តរីព័ត៌មានដាច់ឡែកមួយទីនៅក្នុងខេត្តក្រុងអាជីវករលក់ដូរតាមកញ្ច្រែងនៅផ្សារចក្រីក្នុងស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យ សម្ដែងការបារម្ភពីការបណ្ដឹងចេញបន្ទាប់ពីក្រុមហ៊ុនមួយដែលទើបនឹងទទួលបានសិទ្ធិវិនិយោគហាមមិនអោយពួកគេលក់ដូរក្រោយពីផ្សារនោះអភិវឌ្ឍថ្មីលោកខុតសុគន្ធរាយការណ៍បន្ថែមលោកភឹមឈឿនដែលអះអាងថាជាតំណាងអាជីវករប្រាប់ វីអូឌីថាពួកគាត់ជាអ្នកក្រីក្របប្រមាណ60មួយអ្នកត្រូវសន្សំក្រុមហ៊ុនបណ្ដឹងចេញមិនអោយលក់ក្នុងផ្សារចាក់ក្រីទីទេបន្ទាប់ពីផ្សារនោះសាងសង់ថ្មីរួញលោកភឹមឈឿនឲ្យដឹងថាអាជីវករពួកគាត់បានមកលក់ដូរក្នុងផ្សារនោះតាំងពីឆ្នាំ2009ដល់ឆ្នាំ2014ដោយការនោះលោកថាម្ចាស់ផ្សារមិនយកថ្លៃតូបនោះទេគឺគ្រាន់តែបង់ថ្លៃភាសីប្រចាំថ្ងៃប៉ុណ្ណោះប៉ុន្តែនៅឆ្នាំ2015ក្រុមហ៊ុនមួយឈ្មោះអានពេ
ហើយបើច្បាប់ខ្ញុំមើលច្បាប់នេះក៏ឲ្យហត់ប្រស៊ីទេឲ្យវាលយោតាប្រស៊ីវិញបាទគឺដល់គេរៀបចំចាក់វិតំជុំវិញស្អាតបាទទៅគេដេញឲ្យជាពលរដ្ឋចាញ់មកគេតសញ្ញាពលិមកហើយឲ្យជីវកតុកលុយគេថាវ៉ានេះចាក់ 아지วกรมเนี่ยติดลูกทองสุทธิมีประสาททาปู่គាត់ជាอาชีวกรไกรกรอมันมีลัตติภาพบองถลายตมนูเตนึ่งทาประสนบ่กรมหุ้นมันอ้อยลูกเตปู่គាត់គ្មានกันไลផ្សេងลูกเลยให้ชีวภาพนึ่งจูบกาลําบากลูกบันตอทาดำนอสไสเด้อกรมอาชีวกรจองบ้านนูคือสมัยปู่គាត់บ้านลูกโดโดยดำวิ่งโดยมันมีการบองถลายตมบ่ซั่นสิกรมหุ้นนึ่งเบิ่งผู้ខ្ញុំចេញផលลําบากผู้ខ្ញុំคืออดมีลุยติ้งอดมีกันไลลูกบ่ปากปากชีวภาพบ่ ឡើងនឹងពួកខ្ញុំត្រង់ហើយដូចឆ្នាំបាយពួកខ្ញុំចឹងបងប្រាដល់ពេលគេដោះឆ្នាំបាយចេញទៅអត់មានអីដើមសោះអត់មានបាយហូបបងពួកខ្ញុំសុំសំណូមពរថាជួយសម្រួលឲ្យពួកខ្ញុំនៅរាសាភាពដើមដដែលបងមិនឲ្យរੂរើមិនឲ្យវោហវែងជាតូបលក់មិនឲ្យក្រុមហ៊ុនថ្មីនឹងដេញពួកខ្ញុំចេញឲ្យនៅរាសាភាពដើមបងអភិបាលខេត្តបន្ទាយមានជ័យលោកស៊ុនបវសុំមិនធ្វើអត្ថាធិប្បាយលើបញ្ហានេះទេដោយលោកឲ្យទៅសួរអភិបាលស្រុ
ហើយសូមនៅឧដែងមកនៅដល់តាតើតាមបណ្ដាញចេញមានក៏អត់ណាស់បាទបាទហើយយើងជឿលោកបើតាមដំណាងអាជីវកម្មឲ្យដឹងថាប្រសិនបើអត់មានដំណោះស្រាយទេពួកគេនឹងនាំគ្នាតវ៉ារហូតមានដំណោះស្រាយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញសេចក្តីប្រកាសមួយកាលពីពាក់កណ្ដាលខែសីហាឆ្នាំ2016ដោយសម្រេចប្រកាសផ្សារទាំងអស់នៅទូទាំងប្រទេសឲ្យអាជីវករអាចលក់ដូរតកូនតចៅជាអ្វីដែលត្រូវបានលោកពញ្ញុលថាដើម្បីជៀសវាងពួកអាក្រក់ដើ
ដែលមានមួយទីដែលដឹងថាក្រសួងការបរទេសកម្ពុជាឲ្យដឹងថាស្ថានភាពគុំសុលកម្ពុជាប្រចាំនៅប្រទេសថៃបានអន្តរាគមន៍ជួយពលរដ្ឋខ្មែរជាច្រើនអ្នកបន្តពីពួកគេឆ្លងដែនចូលប្រទេសថៃដោយប្រើលិខិតឆ្លងដែនខ្លាំងៗ សេចក្តីប្រកាសព័ត៌មានចេញផ្សាយនៅថ្ងៃទី6ខែមិថុនានេះអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសិនរីឲ្យដឹងថាពលរដ្ឋកម្ពុជាចំនួន24នាក់ត្រូវបានអាជ្ញាធរថៃក្នុងស្រុកសាកែវចាប់ខ្លួនដោយរងការចាប់ប្រកាន់ថាឆ្លងដែនចូលទៅប្រទេសថៃដោយប្រើឯកសារឆ្លងដែនខ្លាំងៗ បើតាមសេចក្តីប្រកាសព័ត៌មានដដែលឲ្យដឹងថាស្ថានភាពគុំសុលកម្ពុជាប្រចាំនៅប្រទេសថៃពេលនេះពលរដ្ឋខ្មែរទាំង24នាក់នោះបានចាញ់ដោយអះអាងថាពលរដ្ឋខ្មែរ24នាក់នោះបានចាញ់បោកមេខ្យល់នៅក្រុងប៉ោយប៉ែតដោយពួកគេបានចំណាយ
ថាវិការឲ្យមានខ្ចរជាច្រើនដើម្បីធ្វើលិខិតឆ្លងដែននិងធ្វើដំណើរទៅប្រទេសថៃក៏ប៉ុន្តែពេលឆ្លងដែននោះសមត្ថកិច្ចថៃអះអាងថាលិខិតឆ្លងដែនដែលពួកគេប្រើប្រាស់គឺសុទ្ធតែក្លែងក្លាយនិងបានចាប់បញ្ជូនពួកគេទៅឃុំខ្លួននៅពន្ធនាគារសាកែវប្រទេសថៃលោកជុំសន្តិរីបញ្ជាក់ ថាបច្ចុប្បន្នស្ថានភាពកងស៊ុលកម្ពុជាកំពុងទទួលមេតិវីការពីក្តីឲ្យប្រវត្តិខ្មែរទាំង24នាក់នោះដើម្បីបានរួចខ្លួនត្រឡប់មកកម្ពុជាវិញរបាយការណ៍ដឹងដែរថានៅឆ្នាំ2006មានប្រវត្តិកម្ពុជាចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់ប្រមាណជាជាង 800នាក់លោកដានៀងស្ដាប់ជីទីមិត្រីចៅសង្កាត់ឡាបានសៀក បោះឆ្នោតហើយវិលត្រឡប់មកផ្ទះវិញអង្គុយតាមដានការរាប់សន្លឹកឆ្នោតកាលពីល្ងាចថ្ងៃទី4ខែមិថុនាឆ្នាំ2007សារព័ត៌មានស្និទ្ធនិងរដ្ឋាភិបាលបានចុះផ្សាយថាលោកញៀនតៃស៊ីក្រោយពីបោះឆ្នោតហើយគាត់ក៏បានវិលត្រឡប់មកកាន់ផ្ទះរបស់គាត់វិញហើយអង្គុយតាមដានលទ្ធផលបោះឆ្នោតស្រាប់តែគាត់មានអាការៈថប់ដង្ហើមហើយក៏ចេញឈាម ហើយក៏ស្លាប់នៅពេលបញ្ជូនដល់មន្ទីរពេទ្យលោកញៀនតៃស៊ីអាយុ74ឆ្នាំគឺបានជាប់ឆ្នោតចៅសង្កាត់ឡាបានសៀមកពីគណៈបពាជនកម្ពុជាចំនួន2អាណត្តិមកហើយក៏ប៉ុន្តែការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2007នេះចៅសង្កាត់ឡាបានសៀនិងបានទៅលើគណៈបកសង្គ្រោះជាតិវិញដោយទទួលបានសម្លេងឆ្នោត 3,644 VOD ព័ត៌មានអន្តរជាតិជម្រាបជូនដោយលោកសូជាដំលោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅល្ងាចថ្ងៃនេះជាដំបូងនេះយើងតាមដានស្ថានភាពសន្តិសុខនៅភូមិខាងត្បូងប្រទេសហ្វីលីពីនក្រុមមន្ត្រីហ្វីលីពីននិយាយថាពូអ៊ូទៀមអ៊ីស្លាមដែលគ្រប់គ្រងលើផ្នែកខ្លះនៃទីក្រុងម៉ារ៉ាវីនៅភូមិខាងត្បូងប្រទេសហ្វីលីពីន បានត្រៀមខ្លួនសម្រាប់ការកាន់កាប់ទីក្រុងនេះរយៈពេលយូរនេះដោយយោងតាមការចុះផ្សាយរបស់សារព័ត៌មាន BBC សារព័ត៌មានអង់គ្លេសមួយនេះបានចុះផ្សាយថាកម្លាំងសន្តិសុខកំពុងតែព្យាយាមបណ្ដេញពួកខ្មាំងកំភ្លើងចេញចាប់តាំងពីពួកគេចាប់ផ្ដើមវាយប្រហារលើទីក្រុងមួយនេះកាលពីពីរសប្ដាហ៍មុន ក្រុមមន្ត្រីយោធាបាននិយាយថាពួកឧទ្ទាមកំពុងលាក់ខ្លួនតាមផ្លូវក្រំដីនិងតាមមូលដ្ឋានផ្ទុកទៅដោយស្បៀងអាហារនិងអាវុធ ការវាយប្រយុទ្ធគ្នារវាងពូទៀមនិងកងកម្លាំងសន្តិសុខរដ្ឋាភិបាលបានសម្លាប់មនុស្សយ៉ាងតិចជិត 70នាក់ក្នុងនោះមានទាំងជនស៊ីវិល 20នាក់ហើយអ្នកស្រុកជាង ទូតនៅតំបន់ឈូងសមុទ្រប៉េកអេណូវិញប្រទេសអារ៉ាប៊ីសាអូឌីតបណ្ដាប្រទេសអារ៉ាប់ដទៃទៀតនិងប្រទេសដែនដីកោះម៉ាល់ឌីវបានប្រកាសកាត់ផ្ដាច់ទំនាក់ទំនងនិងប្រទេសកាតាកាលពីថ្ងៃម្សិលមិញនេះដោយកាត់ផ្ដាច់ទំនាក់ទំនងទាំងផ្លូវគោកផ្លូវទឹកនិងផ្លូវអាកាសជាមួយប្រទេសសម្បូរប្រេងមួយនេះដែលជាមូលដ្ឋានកងទ័ពអាមេរិកដ៏ធំដោយចោទប្រកាន់ប្រទេសនេះថាបានគាំទ្រក្រុមភេរវកម្មនៅក្នុងតំប
Bahrain, Egypt, Arabia Saudite, Arab Rum, Nung Prote Yemen, Mun Ban Tim Tia Away, P. Prote Katanute, Kanadel Kasm Rajet Robopuke, Ban Nom Aoi Mundol for the Nai on Rajet Muni, Flat Chol Knong Vibat Jalachal, Nung Bunko, I mean Vibat Katu, the Tom of Pot, Nug the Bon Chung Samot Pet, Chaptang P. Krois and Cream, Prochang, Prote Iraq, Kalpi, Chnamupon, Praburoi, Kaisamui, Prote Kata, Nung Rip Jump Twoji, Majapte, Pretika, Prokut, Baltot, Pipublok, Nichnam, Pipon, Mopipi, Nunchi, Mulatan, Comtop, Amrik, Prahil, Mumunia, Protini, Ban, Rikun, Kas, and Ratchet, Benita, Chica, Rumlop, Le, Atapatai, Pip, Robocloon,
ខ្លួនមិនបានគ្រប់គ្រងគ្រោះមហន្តរាយហើយចាត់ទុកវិបត្តិនេះថាកំពុងឆាបឆេះដោយសារតែព័ត៌មានប្រឌិតដែលកើតចេញពីទីភ្នាក់ងារព័ត៌មានរដ្ឋដែលកាតានិយាយថាត្រូវបានគេហែកនាពេលថ្មីៗនេះ ចំណែកទីភ្នាក់ងារព័ត៌មានរយទ័រវិញបានចុះផ្សាយថាការសម្រេចចិត្តនេះបានប៉ះពាល់យ៉ាងធំធេងដល់ជើងហោះហើរនៅទូទាំងតំបន់អារ៉ាប់ប្រទេសអារ៉ាប៊ីសាអូឌីតបានហាមឃាត់ការហោះហើររបស់ក្រុមហ៊ុនអាកាសចរកាតាមិនឲ្យឆ្លងកាត់ដែនអាកាសរបស់ខ្លួនខណៈដែលក្រុមហ៊ុនអាកាសចរអ៊ីទីហាត់អែរវេនិងអ៊ីមីរ៉ាតអែរឡាញបាននិយាយថាពួកគេបញ្ឈប់ជើងហោះហើរទាំងអស់ទៅកាន់នឹងមកពីទីក្រុងដូហា ចាប់ពីព្រឹកថ្ងៃនេះរហូតដល់មានការជួបដំណឹងជាថ្មីកាតាគឺជាមណ្ឌលអាកាសចរពិភពលោកហើយអាកាសយានដ្ឋានជាច្រើននៅតំបន់ឈូងសមុទ្រប៉ែកសុទ្ធតែមានបណ្ដាញជើងហោះហើរអន្តរជាតិជាមួយប្រទេសកាតាបឡូនេះស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយនេះយើងតាមដានស្ថានភាពសន្តិសុខនៅក្នុងប្រទេសអង់គ្លេសក្រោយការវាយប្រហារភេរវកម្មនៅទីក្រុងឡុងពលិសអង់គ្លេសបានកំណត់អត្តសញ្ញាណជនសង្ស័យវាយប្រហារនៅទីក្រុ
ទីភ្នាក់ងារព័ត៌មានAFP មេប៉ូលីសប្រឆាំងភេរវកម្មអង់គ្លេសលោកម៉ាករ៉ូឡេបានកំណត់អត្តសញ្ញាណជនវាយប្រហារ២នាក់ក្នុងចំណោមបីនាក់ថាមានឈ្មោះខូរ៉ាមប៊ុតនិងរ៉ាឆាតរ៉ាឌូអានដោយឲ្យដឹងថាជនវាយប្រហារឈ្មោះប៊ុតត្រូវបានទីភ្នាក់ងារសម្ងាត់ស្គាល់រួចមកហើយ ស្ថានភាពក្រោយការវាយប្រហារកាលពីរាត្រីថ្ងៃសៅរ៍សប្តាហ៍មុនដែលបណ្តាលឲ្យមនុស្សស្លាប់7នាក់និងរបួសរាប់សិបនាក់នោះបានគ្របដណ្ដប់លើយុទ្ធនាការឃោសនាបោះឆ្នោតជាតិដែលក្រុងរៀបចំធ្វើឡើងនៅថ្ងៃប្រហ័សក្នុងសប្តាហ៍នេះមេដឹកនាំបកការងារលោកជេរេមីខូប៊ីនបាននិយាយថាលោកនឹងគ្រប់គ្រងការអំពាវនាវឲ្យអ្នកស្រីមេចុះចេញពីតំណែង ខណៈដែលអ្នកស្រីមេទទួលខុសត្រូវលើការកាត់បន្ថយចំនួនប៉ូលីសអំឡុងពេលអ្នកស្រីកាន់តំណែងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃជនសង្ស័យឈ្មោះបុតអាយុ25ឆ្នាំគឺជាពលរដ្ឋអង់គ្លេសដើមកំណើតប៉ាគីស្ថានជនសង្ស័យរូបនេះត្រូវបានគេបង្ហាញមុខនៅក្នុងវីដេអូឯកសារមានចំណងជើងថាពួកជីហាត់នៅក្បែរផ្ទះចំណែកជនសង្ស័យឈ្មោះរ៉េឌូអានអាយុ30ឆ្នាំ ត្រូវបានគេដឹងថាកាន់សញ្ជាតិពីជាជនជាតិម៉ារ៉ុកផងនិងលីប៊ីផងលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com បាទលោកនេះសាជាទីមិត្តរីវិស័យសំណងនៅប្រទេសកម្ពុជាបច្ចុប្បន្នមានការរីចម្រើនគួរឲ្យកត់សម្គាល់ក៏ប៉ុន្តែវិស័យនេះបានតាក់ទាញកម្មករកម្មការិនីមកធ្វើការរួមគ្នាផងដែរក៏ប៉ុន្តែស្ត្រីមួយចំនួនបានមានបញ្ហានៅកន្លែងការងារតាក់ទិនទៅនឹងបញ្ហាសុខភាពនិងការរើសអើងពីប្រាក់ឈ្នួលសូមស្ដាប់បទចុះការដែលរៀបជូនដោយលោកហ៊ុតវុធី នៅកម្ពុជាបច្ចុប្បន្នខេត្តក្រុងធំធំវិស័យសំណង់កំពុងរីកដុះដាលគួរឲ្យកត់សម្គាល់ជាពិសេសនៅតំបន់ជាយក្រុងនៃរាជធានីភ្នំពេញគេសង្កេតឃើញមានបរិយាចរើនកំពុងតែបន្តនឹងដំណើរការសាងសង់យ៉ាងប្រុងប្រៀតក្នុងនោះសំណង់តែល្វែងពេញនិយមជាងគេវិស័យនេះបានទាក់ទាញអ្នកធ្វើការទាំងប្រុសទាំងស្រីគ្រប់វ័យមកពីគ្រប់ទិសទីអ្នកខ្លះមកធ្វើជាអ្នកម៉ាយការបន្តមេការសំណង់និងកម្មករទូទៅដែលទទួលភារកិច្ចតាមមេជាងដាក់ឲ
ការងារនេះរួមជាមួយនឹងបរិសុទ្ធដែលមានចំនួនភាគច្រើនបើទោះជាលក្ខខណ្ឌសុវត្ថិភាពពេលធ្វើការនៅមានកម្រិតនិងប្រាក់ឈ្នួលទាប លោកវាលេអសបទៅចាក់ទឹកចូល
ដៃកាន់ប៉ែលចាក់ចោកខ្សាច់ស៊ីម៉ងទឹកច្របល់ចូលគ្នានៅលើជាន់ទី2នៃសំណង់ផ្ទះល្វែងក្នុងបរិយាមួយដែលកំពុងសាងសង់លើដីរមហិតាស្ថិតនៅខាងលិចរាជធានីភ្នំពេញអ្នកស្រីរស់ហានអាយុ41ឆ្នាំថាបានប្រឡូកក្នុងការងារសំណង់អរិយ៍ពេល3ឆ្នាំហើយនិយាយដោយអារម្មណ៍អួលអាក់អ្នកចំណាក់ស្រុកពីខេត្តកំពង់ចាមរូបនេះថាមកភ្នំពេញដំបងលក់ផ្លែឈើតាមរទេះតែដោយសារខ្មាស់គេពេក អ្នកស្រីក៏មកធ្វើការសំណងវិញធ្វើការមកទុកថាធ្វើការហូងចាក់ពូគេមិនឈើហើដែរពូចាស់ហើយពូតែមិនវាជាវាមិនបានហ៊ានឈើជាអត់អូគេមានតែសំណងហ្នឹងហួងឯងក្នុងការងារសំណងខ្ញុំរំជើងគេឆក់ខ្សែភ្លើងហើយនឹងធ្លាក់បាក់ទាធ្លាក់ចង់ឲ្យមានប្រាក់ឈ្នួលខ្ពស់ នឹងមានសមត្ថភាពក្នុងការងារចង់បានអាវស្វែងជើងខុសពីអ្នកស្រីរស់ហានស្ត្រីវ័យក្មេងមានសម្បល់រៀងសបន្តិចទើបតែអាយុ15ឆ្នាំឈ្មោះស្រីនេះមកពីខេត្តកណ្ដាលធ្វើការសំណង3ឆ្នាំហើយនៅភ្នំពេញបើទោះជាគេណែនាំឲ្យទៅធ្វើការរោងចក្រតែស្រីនេះនៅតែចង់ធ្វើសំណង់ព្រោះស្រួលបាក់លុយការងារដែលត្រូវធ្វើមានចង់ដែកនិងរៀបអត់ការ៉ូបានប្រាក់ឈ្នួល1ថ្ងៃ23,000រៀលហើយថានឹងធ្វើរហូតដើម្បីផ្គត់ផ្គង់គ្រួសារ ពេកពុកគាត់ខូចអញ្ចឹងខ្ញុំមកធ្វើការទៅអំអ្នកគាត់ស៊ីចាំគាត់គេឲ្យខ្ញុំធ្វើការរោងចក្រល្អជាងថាទៅរោងចក្រវិញពិបាកបើកលុយហើយគោវាអត់មានសេរីភាពដូចសំណងដែរសេរីភាពថាយើងឈប់មួយថ្ងៃពីរថ្ងៃបានតែរោងចក្រវិញឈប់អត់បានឈប់កាត់លុយយើងគេសួរគេសួរទៅគេថាអត់ធ្វើការរោងចក្រថាទៅផង អ្នកស្រីហិននីអាយុ48ឆ្នាំកំពុងធ្វើជាមេការសំណង់នៅបរិយាភិភពថ្មីចំការដងអ្នកស្រីថាបានម៉ៅកាផ្នែករៀបអត់កន្សែងនៅលើដំបូលមិនតពីមេការដែលទទួលការងារពីក្រុមហ៊ុនអ្នកស្រីអាចជួយទិញតែស្បែកជើងកវែងនិងស្រោមដៃជាប់ប៉ុណ្ណោះឲ្យកម្មកសត្រីអ្នកស្រីក៏ចង់ឡើងថ្លៃឈ្នួលឲ្យកម្មកដែរតែមិនអាចធ្វើការទេព្រោះអត់ចំណេញខ្ញុំមិនដាក់ដែរក្នុងការងារនឹងស្ត្រីចង់បានដល់ខ្ញុំវាឡើងរឿងរួចគេអត់ឡើ
ហើយធ្វើការដែរហត់ពេញរបស់របរប្រើប្រាស់ផងបានខ្ញុំមិនហ៊ានឡើងឲ្យថ្លៃបុកមីអត់ឡើងឲ្យដែរម៉ោងជាង12ថ្ងៃត្រង់ទៅហើយងាកមកនាងចន្ទថាវិញនៅតែបន្តលាកំបោរដើម្បីយកឲ្យជាងបុកចិញ្ចៀងនៅឡើយចន្ទថាថាចង់ធ្វើការរោងចក្រតែអាយុទៅតែ17ឆ្នាំទើបមកធ្វើការងារសំណង់សិនបានមួយឆ្នាំជាងហើយដែលទទួលបានប្រាក់ឈ្នួល2ម៉ឺនរៀលក្នុងមួយថ្ងៃ ចន្ទថាថាមានការលំបាកច្រើននិងបារម្ភពីសុខភាពក្នុងការងារនេះខ្ញុំនឹងខាងម៉ោងអត់មានសុខភាពផងអត់មិនទៅខ្វះសម្ភារៈគ្រប់គ្រាន់វារួមទៅខាងមេកអត់ឲ្យហ្មងដូចជាមួកខោអាវសំដៃបើជើងបារម្ភមិនដូចជាដើរមួយដីកូនធ្លាក់ឈើលើតែអត់ធ្លាក់អីលើតែសាក់នៅបាក់ណាមហូបដាក់គេដល់ទឹកជួនកាលបាត់មានឲ្យគេទៅពួកអីខ្វះលុយចង់ឲ្យតម្លៃខ្លាំងប្រាក់ឈ្នួលសំណង ចង់បានមកដែរចង់បានព្រៃស្រីដល់បរិយាបានទៅពួកអីបានថោកហ្នឹងធ្វើការហត់ទៀតនៅមិនឆ្ងាយពីចន្ទថាគឺលោកទួតវុទ្ធីដែលជាមេជាងនិងជាអ្នកទទួលម៉ៅការសំណងបន្តដោយថាលោកឲ្យថ្លៃឈ្នួលស្ត្រីទៅជាងមរោះព្រោះស្ត្រីធ្វើការងារស្រាជាងលោកថាមិនមានសម្ភារៈគ្រប់ឲ្យកម្មករទេដោយសារលោកម៉ៅតបពីគេហើយលោកក៏បាននិយាយណែនាំកម្មករឲ្យមានការប្រយ័ត្នប្រយែងដែរ លោកក៏ចង់ជួយកម្មករដែរតែថាมันមានសិទ្ធិសម្រេចទេបាទខ្ញុំសូមស្នើឲ្យខាងរដ្ឋាភិបាលហ្នឹងគាត់និយាយពីនីតិកាលក្រុមហ៊ុនហ្នឹងណាឲ្យគាត់ជួយដោះស្រាយនឹងការងារហ្នឹងឲ្យបានរីកចម្រើនហើយបានប្រាក់ខែហ្នឹងថ្លៃដូចគ្នាអញ្ចឹងណាយើងចូលចាស់បានយកមានសិទ្ធិអីទៅចូលចាស់មួយគេទេអញ្ចឹងការងារតម្លៃតែគេធ្លាក់ឲ្យយើងធ្វើប្រមាណគឺប៉ុណ្ណឹងអញ្ចឹងណាថាបើយើងទៅចូលចាស់មួយគេគេថាបើយើងមិ
ដាក់បីជីវិតបើយើងមិនធ្វើគឺអត់មានអីធ្វើទេអញ្ចឹងស្របាយការណ៍ពីក្រសួងកាងារឲ្យដឹងថានៅកម្ពុជាកម្មករជាស្ត្រីមានប្រហែល 30-5% នៃកម្មករសរុបជាង 20,000 នាក់ចំពោះលោកសួរឆ្លូនដែលជាមន្ត្រីទំនាក់ទំនងនៃសហព័ន្ធសហជីពកម្មករសំណង់និងព្រៃឈើឲ្យដឹងថា
ปัญหาได้สตรีกรรมการินีสำนองจูประเทศในกันหลายการเงี้ยคือประชุมเต็กเชียงกรรมกอบรอปัญไตโลกท้ามันตรมตรายตามพลายฉบับเต้ปลูกการเงี้ยโดยขณีมวยเทียดคือเกมันใส่ดอสัมผัสสวัสดิภาพเอาเต้เราเก็บท้าสตรีมันเทือกการในตีขั้วหรือเทือกแต่การเงี้ยสารสาร โลกมันแทนท่าสตรีกรรมการอินีสำนองก็ประชมในการเบียดเบียนปีกรรมกอบรอได้โดยจิกาปราบปรามันตกตะกรุมคณีนั่งเปรคละเมียนกาบร้อมปีกรรมกอบรอได้ปลายเครื่องสระวังประชุมบอกว่าคือมันตอนเมียนกากำหนดเจ๊ะแหละแต่ตามโดยฉบับในลาวดีที่ปีคือสนมโปแต่ตัวนั่งกรุบกาท่านอ๋อส้มกับออยเมียนกรมมาลกาเฉินการนาเมียนกรมมาลกาเฉินคือกาตัวบานอัฐบิจอยเต็มเต็มกัดบันถอยไม่ได้ท่าทอมน้ากามาลกาปะป๋อคือใจแต่จองบานจำเนิน ปีมาดำหนักปีมาดำหนักโหดมอมนาดอกรรมก็กวาดบาดอ่อนเลยจะต้นกรุณาเป็นแต่กรุณาไปไอ้นั่งยิงจอมเอากรมหุ่นหรือก็เมกานั่งเมียนกาจอมจีบานทำใจตัวสกอตตาเป็นเมียนปัญญาการล้างคือเมียนบอสอสอจีเนตตัวก็เถิดจะปวดกวาดจังมาดอกเป็นนี่คืออดเมียนตัวสอสอสมัยดิรัฐบาลโยจะตกดะแต่เลือกปัญญานั่งจมร้อนจังมัดเอากรรมก็วิสัยถึงน้องตัวบานหรืออากาศเนียรับรองปีเบลาจิตรบอสันสอสังคมนั่งได้ ខ្ញុំហួតពុទ្ធី VOD ភ្នំពេញ បាទលោកនាងសាជាទីមិត្តរីមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញ បើតាមគោលច្បាប់ដែលទើបនឹងធ្វើកំណែតម្រង់ថ្មីបានប្រកាសប្រាប់អ្នកសារព័ត៌មាននិងសាធារណជនថានៅការបោះឆ្នោតអាណត្តិនេះគោលច្បាប់នឹង มันอนุญาตឲ្យគណៈបញ្ញុបាយឬក៏ប្រព័ន្ធផ្សព្វផ្សាយណាមួយផ្សាយលទ្ធផលបោះឆ្នោតមុនគោជបោនោះទីប៉ុន្តែគេសង្កេតឃើញថានៅកំឡុងពេលដែលចាប់ដើមរកសន្តិឆ្នោតសម្រាប់ការជ្រើសរើសឃុំសង្កាត់អាណត្តិទី4នេះមានប្រព័ន្ធផ្សព្វផ្សាយមួយចំនួនដែលគេស្គាល់ថាគាំទ្រដល់រដ្ឋាភិបាលនោះបានផ្សព្វផ្សាយនៅលទ្ធផលបណ្ដោះអាសន្នករណីធ្វើឲ្យគោជបោប្រមានចាត់វិធានការ ព័ត៌មានមួយទៀតដែលដឹងថាបណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរីបានកោតសរសើរចំពោះកិច្ចការរបស់គយច្បងនៅក្នុងកាលនេះពីការប្រព្រឹត្តនៃការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាកន្លងទៅដោយថាមានភាពល្អប្រសើរក៏ប៉ុន្តែបណ្ដាញអាស៊ីដើម្បីការបោះឆ្នោតនោះបានលើកឡើងថាការប្រព្រឹត្តនេះមិនទាន់មានលក្ខណៈគ្រប់គ្រាន់តាមស្តង់ដារអន្តរជាតិនៅឡើយទីដោយពួកគេអះអាងថាការឃោសនា មិនទាន់មានកម្ពុជាសំទោកម្ពុជាមិនទាន់មានច្បាប់ស្តីពីការចាត់ចែងថាវិការនៅពេលឃោសនាលោកនាយកស្ដាប់ជាទីមេត្រីសង្គមស៊ីវិលនិងអ្នកតាមដានមួយចំនួនអះអាងថាការប្រែប្រួលអាសនៈឃុំសង្កាត់តាមរយៈការបោះឆ្នោតនៅឆ្នាំនេះនឹងជំរុញឲ្យមានការធ្វើកំណែតម្រង់កាន់តែខ្លាំងដោយថាអ្នកនយោបាយត្រូវការសម្លេងគាំទ្រសម្រាប់ដណ្ដើមតំណែងជានាយរដ្ឋមន្ត្រីនៅឆ្នាំ2018ខាងមុខ បតាមលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ដែលប្រកាសដោយគយច្បងគណៈបព្វជិយនកម្ពុជាដែលធ្លាប់គ្រប់គ្រងអាសនៈឃុំសង្កាត់ចំនួន1750កាលពីឆ្នាំ2012នោះបានថយចុះមកត្រឹម1170វិញនៅឆ្នាំ2017នេះពោលគឺបាត់អស់70%អាសនៈ ចំណែកឯគណៈបកប្រឆាំងដែលធ្លាប់តែគ្រប់គ្រងអាសនៈ48អាសនៈនៅឆ្នាំ2017បានកើនឡើងដល់ទៅ487ឃុំសង្កាត់នៅឆ្នាំ2017នេះវិភាគនៃអ្នកតាមដានមួយចំនួនអះអាងថាការប្រែប្រួលអាសនៈនៅឃុំសង្កាត់នៅពេលនេះនឹងជំរុញឲ្យគណៈបកនយោបាយទាំងពីរធ្វើកំណែតម្រង់និងអនុវត្តគោលនយោបាយរបស់ខ្លួនដើម្បីដែលពួកគេគិតថាគណៈបកទាំងពីរនឹងព្យាយាមទាញយកប្រជាប្រិយភាពសម្រាប់ប្រកួតប្រជែងឬជ្រើសរើសតំណាងរាស្ត្រនៅឆ្នាំ2
បាទលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបាទខ្ញុំសកលនិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា